ដោយសារតែប្រហែលថ្ងៃទៀតពិធីមាឃបូជាឯងមែនទេហើយញាតិញោមត្រៀមខ្លួនហើយសម្រាប់មាឃបូជាធ្វើអីខ្លះញាតិញោមដឹងដែរមាឃបូជាប្រពៃអីខ្លះមានដឹងទេមាឃបូជាមិនមែនបូជាខែមាឃទេណាប្រហែលថាពេញបរមីខែមាឃហ្នឹងនៅក្នុងពុទ្ធសាសនាមានព្រឹត្តិការណ៍ពិសេសមានអីខ្លះញាតិខ្ញុំដឹងហ៎ថាមើលឲ្យលោកត្រូវមួយណាបងដាក់បច្ចុប្បន្នមានយុសង្ខាមួយអីទៀតនឹងប្រជុំសន្និបាតសង្ឃលើកដំបូងនឹងហើយបញ្ញវគិខែផ្សេងខែអាសាទនឹងខែអាសាទប្រោបញ្ញវគិនៅក្នុងព្រំដែលសូត្រនោះក្រោបចាក់ពីទីនោះភិក្ខត្រាឈ្មោះព្រៃមកតាអញ្ចឹងព្រះអង្គត្រាស់ខែពិសាអ្នកវសាចេះអាសាទរອບខែ3ខែប៉ុន្តែមកពេញ2ខែហ្នឹងព្រះអង្គសំដែងនៅបឋមទេសនាហ្នឹងខែអាសាទណាអញ្ចឹងបានជាងកាលពុទ្ធបរិស័ទប្រົບដែរគឺបឋមទេសនាកំណើតពធហើយនឹងកំណើតប្រសងថ្ងៃពេញបរមីខែអាសាទពីព្រោះមានអ្នកបួសជាភិក្ខុសង្ឃដំបូងគឺនៅថ្ងៃពេញបរមីខែអាសាឍហ្នឹងធោពីសំខាន់ដែលព្រះអង្គសម្ដែងថ្ងៃពេញបរមីខែអាសាឍគឺធម្មចក្រកប្បវត្តនសូត្រសម្ដែងពីអរិយសច្ចៈធម៌5ថ្ងៃក្រោយមកព្រះអង្គសម្ដែងអនត្តលក្ខណសូត្រហ្នឹងបណ្ឌិតមេកបូជាគឺសំដៅដល់ខែមេមុនព្រះអង្គបរិនិព្វាន3ខែដាក់ជនមេយុសង្ខាហើយនឹងសន្និបាតសង្ឃលើកដំបូងធំជាងគេហើយមានអង្គ4ដែលហៅថាចតុរង្គសន្និបាតដោយកាលនោះមានភាពអស្ចារ្យភិក្ខុសង្ឃជុំគ្នាដោយមិនមានការណាត់មិនមានការណាត់មានការអ៊ីនវ៉ៃអញ្ជើញមុននេះពីព្រោះលោកទាំងអស់សុទ្ធតែជាព្រះរហន្តហើយមិនមែនត្រឹមតែជាព្រះរហន្តគ្រាន់តែអស់កិលេសទេមានបដិសម្ពតិញ្ញាណមានអភិញ្ញាអាចដឹងប្រតិព្រះរមានពភាត្រង់ចង់ឲ្យមកជុំគ្នាណាបានជាលោកមកនឹងហើយមកអត់ជីឡានអត់ជីកប៉ាល់អត់ជីយន្តហោះអត់ដើរដីអត់មុជដីតែមកតាមអាកាសហើយពិសេសទៅទៀតគឺទាំងអស់អង្គសុទ្ធតែជាអេហេភិក្ខុនឹងអេហេភិក្ខុហ្នឹងគឺបួសដោយមិនចាំបាច់ឧបជាទេហ្នឹងហើយគឺថា
automatically មក automatic មកហ្នឹងបនគ្រប់ហ្នឹងហើយជាថ្ងៃពេញបរមីខែភ្លឺហ្នឹងអញ្ចឹងអឺជាកិច្ចដែលពុទ្ធបរិស័ទគួរប្រារព្ធដែរវាមិនមែនថាបន់នៅលើកម្មវិធីទេប៉ុន្តែថ្ងៃហ្នឹងព្រះអង្គទ្រង់ប្រជុំសន្និបាតហើយទ្រង់សម្ដែងនៅអវតបាទេអវតបាទេមកដែលនៅក្នុងគោលធម៌ដ៏ច្រើនព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប៉ុន្តែព្រះអង្គលាក់គោលនៅក្នុងពុទ្ធសាសនាហ្នឹងគឺមានសិលសមាធិបញ្ញាណាសិលហ្នឹងគឺជាការសម្ដែងឲ្យយើងវឹកហាត់តមអំពើអាក្រក់ដោយមានពាក្យថាសប្បបាបស័កអកតណังណាការមិនធ្វើបាបទាំងពួងកុសលសោប្រសម្បទាបំពេញកុសលតាំងពីកុសលថ្នាក់ទានរហូតដល់ថ្នាក់សមាធិហើយចុងក្រោយសច្ចតបរិយោតបណ្ណังគឺការជំរះចិត្តនឹងឲ្យអស់ពូជកិលេសត្រឹមសិលត្រឹមសមាធិនឹងវាអត់បានដាច់ឫសទេដើម្បីអ្នកកុំឲ្យលឺមកអាត្មាវិញនាំទៅអាត្មាបែកសមាធិកំពុងនិយាយពីសមាធិនឹងអឺដូចស្មៅអញ្ចឹងសម័យពលពតគេប្រើពាក្យថាម៉េចជីកស្មៅជីកទាំងឫសអញ្ចឹងវាអត់មានអ្នកមកសងសឹកទេមែនណាគេលេះអញ្ចឹងដែរដល់តែផ្ដាច់ឫសវាទៅវាលែងកើតតទៅទៀតអឺសេចក្ដីតបរិយោតៈប៉ុណ្ណឹងព្រោះនេះជាអឺកិច្ចចាប់ដើមនឹកឃើញដល់ខែមីប៉ុន្តែពេលនេះយើងធ្វើពិធីបន់ផ្កាប្រាក់សាមគ្គីដើម្បីកសាងនៅបណ្ណាល័យជាបណ្ណាល័យផ្ដល់ចំណេះដឹងទាំងវិជ្ជាផ្លូវជំនាញផ្សេងៗក៏ដូចជាវិជ្ជាសម្រាប់ជីវិតគឺការវឹកហាត់អប់រំចម្រើនបញ្ញាដើម្បីអានឃើញរឿងហ្នឹងថ្មចង់ឲ្យពូញាតិញោមដែលឲ្យពូចង់ឲ្យពូមួយទៀតឆ្នាំមុនឲ្យពូមួយថាឲ្យឆាប់ចាស់ណាថ្ងៃនេះធ្លាប់ឃើញតែពេលអ្នកស្លាប់អីតាម Facebook អីគេដាក់ Rest in Peace ហ្នឹងចង់ឲ្យពូហ្នឹងនឹងសូមឲ្យញាតិញោមនឹង rest in peace វាប្រែថាម៉េចសូមទៅឲ្យបានស្ងប់អញ្ចឹងប៉ិនអាត្មាមិនចង់ឲ្យទៅឲ្យស្ងប់ទេចង់ឲ្យនៅឲ្យស្ងប់អាមុនស្លាប់ហ្នឹងពូហ្នឹងអាត្មាយកមកអង្គុយគិតជាចង់អស់សំណើចគ្នានៅរស់ហ្នឹងប្រើគ្នាចង្ងាប់ចង្អិលដល់ពេលស្លាប់មិន rest in peace ឲ្យសម្រាកឲ្យស្ងប់ទៅចុះហ្នឹងហើយបើថានៅរស់មកយឺតពេលតែបន្តិច
ដបងមែនទេអញ្ចឹងមែនទេហ្នឹងហើយតើទៅស្លាប់ទេ rest in peace ហើយខ្មែរយើងក៏ថាទៅឲ្យបានស្ងប់ចុះប៉ុន្តែគ្នានៅនេះដូចជាមិនចង់រស់អបាយអីឲ្យគ្នារស់បានស្ងប់សោះជាតែចង់ដុតគ្នាមែនទេអញ្ចឹងមែនទេហ្នឹងម៉ែអើយទៅឲ្យបានស្ងប់ចុះជាម៉ែនៅឲ្យស្ងប់អត់អស់ស្ងប់អត់យឺតយ៉ាវបន្តិចខឹងអញ្ចឹងថ្មនៅពេលដែលគេស្លាប់ហើយថ្មដូចជាមិនដែលឲ្យពោថា rest in peace ហ៎ពីព្រោះអ្នកទៅនឹងអត់ដឹងមែនទេអ្នកទៅនឹងអត់ដឹងទេគ្នាគ្នាបានសម្រាកស្អីទេដែលកម្មជាបច្ច័យឲ្យបដិសន្ធិទេវាអត់មានសម្រាកអីទេត្រង់ចំណែកកម្មភពនិងឧបបត្តិភពកម្មភពគឺការធ្វើរាល់ថ្ងៃនឹងឧបបត្តិភពសំដៅដល់វិបាកដែលជាផលនៃកម្មនឹងវានៅតវល់ទៅទៀតជាងឯងរ៉េសនឹងរ៉េសតកាយនឹងទេតកាយស្ទើរស្លឹងនឹងណាប៉ុន្តែដំណើរជីវិតដែលត្រូវវល់ក្នុងវដ្តសង្សារនោះដូចជាអត់សម្រាកទេអញ្ចឹងបានថ្មចង់ឲ្យពូអីចង់ឲ្យពូអ្នកដែលនៅរស់នឹងស្ដាប់ឮណាសូមឲ្យញាតិញោម rest in peace ទោះបីជាមិនបានពេញតាំងពីព្រឹកដល់ល្ងាចក៏ប៉ុន្តែផ្នែកខ្លះនៃថ្ងៃនឹងសូមឲ្យញាតិញោមបាន rest in peaceសូមឲ្យនៅដោយសេចក្តីស្ងប់នៅក្នុងធម៌មួយកន្លែងប្រសូតមួយនោះនិយាយអំពីភិក្ខុមួយអង្គលោកនៅតែឯងលោកទៅបិណ្ឌបាតក៏តែឯងឆាន់ក៏តែឯងបដិបត្តិធម៌ក៏តែឯងសឹងក៏តែឯងទៀតល្បីតតគ្នាលោកអត់ជាប់ជាពាក់អីទេលោកនៅតែឯងល្បីរហូតទៅដល់ឮដល់ព្រះសម្មាសម្ពុទ្ធបានព្រះអង្គប្រជុំភិក្ខុសង្ឃប្រពៃភិក្ខុនឹងឮថាលោកអង្គនឹងដើរតែឯងឈរតែឯងអង្គុយតែឯងសឹងតែឯងបិណ្ឌបាតតែឯងរាល់ពេលវេលាតែឯងអញ្ចឹងឬថាអញ្ចឹងមែនបានព្រះដំណេញពភៈព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតមិនហៅបុគ្គលដើរតែឯងអង្គុយតែឯងដេកតែឯងសឹងតែឯងឆាន់តែឯងបិណ្ឌបាតតែឯងហ្នឹងថាជាបុគ្គលម្នាក់ឯងនោះទេចឹងកុំច្រឡំណានៅពេលដែលយើងនៅម្នាក់ឯងកុំគិតថាយើងម្នាក់ឯងអត់ម្នាក់ឯងទេល្អរហូតចិត្តយើងមែនទេមែនអត់ខ្ញុំអត់ខ្វល់ទេនៅតែឯងមើលទេមានគ្នាស្អីគេគ្នានោះគេឡះផ្សេងផ្សេងនោះល្អតាំងពីព្រឹកទល់ល្ងាច
រហូតដល់ទៅដេកទៅទៀតនៅតែល្ងូទៀតអញ្ចឹងមានអត់ញាតញោមហ៎រាល់ថ្ងៃមានពេលណានៅតែឯងមែនទែនណាឬក៏នៅតែឯងតែរាងកាយអាចិត្តវាអត់នៅតែឯងណាដូចថ្មនេះតនេចេះអត់មានប្រពន្ធទេប៉ុន្តែចិត្តហ្នឹងវាមានពេលខ្លះហ្នឹងមើលម្នាក់ឯងណាវានៅមួយគេដែរចឹងមានអត់ចិត្តចិត្តញញឹមមិនដែរឥឡូវមកវត្តម្នាក់ឯងប៉ុន្តែនិយាយតែម្នាក់ឯងនឹកចៅឥឡូវតែថានឹកថាចៅហ្នឹងឃើញមុខចៅភ្លាមក្នុងចិត្តណានឹកឃើញហ៎នឹកឃើញហ៎មិននៅម្នាក់ឯងទេចឹងប្រកបជានៅជាមួយចៅប្រកបជាមួយនៅជាមួយរឿងដែលយើងកំពុងតែនឹកនឹងឯងហ្នឹងហើយចឹងព្រះអង្គថាតថាគតមិនហៅមនុស្សដែលអង្គុយតែឯងដើរតែឯងដេកតែឯងបរិភោគតែឯងហ្នឹងថាជាមនុស្សម្នាក់ឯងទេថាជាបុគ្គលឯងជាបុគ្គលត្រាច់ទៅតែឯងទេណាមនុស្សដែលអង្គុយម្នាក់ឯងដើរម្នាក់ឯងហ្នឹងមិនឈ្មោះថាជាបុគ្គលត្រាច់ទៅតែឯងទេលុះតែបុគ្គលឯណាបើទោះណាជានៅកណ្ដាលបរិស័ទប៉ុន្តែលោកអាចត្រាច់ទៅតែឯងដោយអីដោយមានសតិសម្បជញ្ញៈដឹងដំណើររបស់ចិត្តជានិច្ចអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់កណ្ដាលបរិស័ទប៉ុន្តែព្រះអង្គអត់ដែលកំណត់សញ្ញាថាព្រះអង្គនៅជាមួយមនុស្សច្រើនទេទោះបីព្រះអង្គនៅព្រៃទោះបីជាព្រះអង្គនៅក្នុងក្រុងទោះបីព្រះអង្គគង់តែឯងទោះបីព្រះអង្គគង់កណ្ដាលបរិស័ទក៏ប៉ុន្តែវិធីដែលព្រះដំណើរពភាកត្រង់ពិចារណាត្រង់យកជាគោលនៃការគិតរបស់ព្រះអង្គនោះព្រះអង្គដែលឃើញថាមានសត្វច្រើនមានមនុស្សច្រើនមានគ្នាមានគ្នាអីទេក្នុងលោកនេះគឺសូន្យតទេចឹងហើយទោះបីជាខណៈពេលដែលព្រះអង្គសម្ដែងធម៌ហ្នឹងក៏ព្រះអង្គចូលឈានបានដែរគ្រាន់តែព្រះអង្គចប់មួយវគ្គឬក៏មួយគាថាហើយបរិស័ទហ្នឹងអនុមោទនាសាធុព្រះអង្គចូលឈានផ្លឹកអត់នៅជាមួយយើងទេស្ងប់ឈឹងហើយបានចេញមកវិញព្រះអង្គសម្ដែងទៀតអានេះព្រះអង្គទៅនឹងមានអាត្មាទៅណាជាការសម្ដែងថាព្រះអង្គមានសតិស្មារតីនឹងគ្រប់ពេលទោះបីមនុស្សច្រើនឬក៏មនុស្សតិចតែយើងដែលមិនបានអប់រំដូច្នោះយើងច្រើនតែធ្វេសប្រហែសនៅពេលដែលមានគ្នាគ្នាច្រើនដូចឥឡូវញាតិញោមនៅជាមួយគ្នាមានគ្នាប៉ុណ្ណឹងមានអារម្មណ៍តែខ្លាចខ្មោចទេខ្លាចទេខ្លាចទេអត់ទេចុះឥឡូវនេះថ្មនឹងក៏ដោយស្រាប់តែគេយកទៅដាក់នៅព្រៃខ្មោចក្បាលខ្លួនអនុបណ្ណៃហើយព្រៃលងស្ងាត់ជំងំតែឯងខ្លាចទេមកប៉ុណ្ណឹងដូចគ្នាខ្លាចទេខ្លាចឃើញទេនេះមិនឈ្មោះថានៅតែឯងឡើយនៅតែឯងពិតប្រាកដ
ទល់តែមានសតិស្មារតីនឹងដឹងដំណើររបស់ចិត្តតាន់ពេលវេលាដោយព្រះអង្គសម្ដែងម្ដងមួយម្ដងមួយថានៅពេលដែលការឃើញកើតឡើងសតិដឹងតាន់ថាមានត្រឹមតែការឃើញជាធៀបឃើញមួយប៉ុណ្ណោះដែលកើតដែលកើតឡើងឃើញទេវាអត់មានអ្នកដែលយើងត្រូវឃើញហើយក៏អត់មានយើងជាអ្នកឃើញទៀតគឺមានតែចក្ខុវិញ្ញាណធាតុដែលកើតឡើងឃើញអញ្ចឹងនឹងទៅឈ្មោះថាតែឯងនៅពេលដែលចិត្តលឺកើតឡើងសតិដឹងតាន់ថាមានត្រឹមតែចិត្តលឺទុបីលឺល្អឬមិនល្អ whatever ស្អីក៏ដោយដែលលឺតាមតិចនោះគឺមានតែធាតុឮឮរួចហើយក៏រលត់ទៅមិនមានបុគ្គលណាដែលយើងឮហើយក៏មិនមានយើងជាអ្នកឮទៀតគឺឃើញត្រឹមតែសំឡេងដែលមកប៉ះទុកហើយចក្ខុតវិញ្ញាណក៏កើតឡើងធ្វើកិច្ចទួនាទីរបស់វាគឺឮឮអាអ៊ីដ្រាំនឹងអតិជាតិដែលដូចស្គរហើយនៅខាងក្នុងវាមានរោមទូទូសម្រាប់ញ័រហ្នឹងវាមានធ្វើទូនាទីរបស់វាសម្រាប់ញ័រហើយសោតវិញ្ញាណក៏កើតត្រង់ចំណុចហ្នឹងក៏លើសំសំឡេងទៅហើយការងារវាមានប៉ុណ្្នឹងហើយក៏ឈប់ការងារវាមានតែប៉ុណ្្នឹងហើយក៏ឈប់ទៅនៅពេលដែលធំក្លិនកើតឡើងគេធូននឹងឃើញនៅក្នុងជីវិតយើងណាញាតិញោមដែលព្រះអង្គសម្ដែងញាតិញោមថប់ធំក្លុំធំក្លិនណានោះហើយធំក្លិនកើតឡើងវាអត់មានអ្នកណាឲ្យក្លិនហើយក៏មិនមានយើងជាអ្នកទទួលក្លិនមានត្រឹមតែខ្លួនវិញវិញ្ញាណសតិដឹងតាន់រួយរួយជានេះឯងយ៉ាងនេះឯងមិនជាប់ជំពាក់នឹងក្លិនដែលកំពុងតែប្រកបក៏មិនជាប់ជំពាក់នឹងខ្លួនឯងថាអញបានក្លិនល្អនេះឯងទៅឈ្មោះថាតែឯងត្រឹមទៅតែឯងមានន័យថាមិនជាប់ជំពាក់តែជាពាក់មិនមែនតែឯងទេពាក់ថាត្រឹមទៅតែឯងដូចកុយរមាសវាអត់ជាពាក់ឯងកុយរមាសវាមានកុយវាទៅមុខចឹងវាអត់ចេះជាប់វរទេក្នុងន័យអញ្ចឹងណាកុយរមាសពាក្យថាតែឯងព្រោះវាមានកុយតែមួយមិនថាវាតែឯងវាមានញីវាមានឈ្មោះវាមានស្អីមែនតែតែចឹងនិយាយថាពេលវាទៅមុខវាអត់ទៅស្នែងដូចគោដូចក្ដីដូចស្អីឯងអផតថាពាក្យចឹងតែមិញក្ដៅវាមហោទាំងហាលឬអីចឹងណាធម្មតាទេអានឹងប៉ុន្តែគណៈពេលដែលក្ដៅឬក៏ត្រជាក់នឹងក៏កំណត់ដឹងបានថាមានត្រឹមតែធៀបក្តៅឬក៏ត្រជាដែលកំពុងតែប្រកបតាមផ្លូវកាយអ្នកណាជាអ្នកទទួលក្តៅឬក៏អញឬក៏គេជាអ្នកទទួលក្តៅនឹងអត់មានទេបញ្ញាឃើញច្បាស់ដល់ចំណុចនឹងទឹកនិព្វិតាការនួយណាយចំពោះការពលត្រូវដោយសម្ផស្សផ្សេងផ្សេងនឹងវាបាត់បង់ទៅបានរឿងរាវទាំងឡាយទោះបីយើងនឹករឿងសប្បាយរឿងកើតទុក្ខ
រឿងស្អីក៏ដោយដែលយើងកំពុងតែនឹកគិតតាមផ្លូវចិត្តហ្នឹងវាគ្រាន់តែរឿងមកប្រកបតាមផ្លូវចិត្តឯចិត្តដែលកំពុងគិតក៏ត្រឹមតែជាមនោវិញ្ញាណធាតុត្រឹមតែជាចិត្តដែលគិតហើយក៏រលត់ទៅសតិបង្កាន់យ៉ាងនេះឈ្មោះថាបុគ្គលត្រាច់ទៅតែឯងក៏ប៉ុន្តែបើនឹកឃើញរឿងណាណានិយាយអីខឹងតែឯងទេអត់ទេចិត្តនឹងល្អហើយល្អហើយអូហើយបើថាស្ដាប់គេសរសើរអញពីថ្ងៃដូចឲ្យញឹមមកទៀតល្អទៀតហ៎មិនតែឯងទេចិត្តនឹងអត់តែឯងទេអញ្ចឹងរាងកាយយើងអាចសម្រាកក៏ប៉ុន្តែចិត្តដែលវាត្រូវទៅតាមគតិរបស់វានឹងអត់ចេះសម្រាកទេចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបចិត្តនឹងដូចជាត្រីដែលនៅលើគោកជាធម្មតាត្រីនៅណាញាតិយោបន្តិចមែនទេប៉ុន្តែបើយើងចាប់ត្រីយកទៅដាក់លើគោកត្រីនៅស្ងៀមទេដូចចិត្តយើងនឹងឲ្យតែថាអញ្ចឹងឃុំក្រមចិត្តឲ្យវាស្ងប់យើងចឹងចាំតែវាស្ដាប់យើងងាយៗតាមែនទេងាយទេងាយទេងាយទេទៅយូក៏ប៉ុន្តែបើចាប់វាបោះរឿយរឿយវាអន់ដែរណាអាកម្លាំងវានោះណាមែនទេហ្នឹងវាអន់ណាដោយការបដិបត្តិធម៌ផ្សេងផ្សេងដោយការចម្រើនសមាធិក្តីដោយការនមស្ការយកគុណប្រតនត្រ័យយកមកជាទីរលឹកក៏ដោយចឹងបានការនមស្ការព្រឹកល្ងាចអីមិនមែនជារឿងអត់ប្រយោជន៍ទេបើសិនបើយើងរកឲ្យឃើញប្រយោជន៍មិនមែនជាការនមស្ការសុំសុខសុំចម្រើនទេវាជាបែបបត់នៃសមាធិមួយដើម្បីឲ្យត្រីនឹងកុំឲ្យលោតពេកណាហើយលើសពីនឹងយើងរៀនពីវិធីអប់រំចិត្តអីផ្សេងផ្សេងចឹងទៅចឹងបានដូចសពថ្ងៃនេះញាតិញោមទន្ទឹមគ្នានឹងវិទ្យាសាស្ត្រកាន់តែរីចម្រើនផ្លូវចិត្តរបស់យើងកាន់តែហត់កាន់តែហត់ពីព្រោះដំណឹងដែលចេះតែឮកាន់តែច្រើនឡើងច្រើនឡើងច្រើនឡើងពិភពលោកហាក់បីដូចជាកំពុងតែតូចទៅតូចទៅតូចទៅក្បួនអឺជួយដីនិន្ទា24ម៉ោងដឹងមែនទេមិនបាច់ដល់24ម៉ោងផងទូទាស់ខ្សែផ្ទាល់ក៏មានដែរច្បាំងគ្នានៅនេះច្បាំងគ្នានៅនោះដាក់ក្របបែកនៅនេះដាក់ក្របបែកនៅនោះលឺរហូតអាចិតនេះវាទៅរំធត់ទៅតក់ស្លុបទៅត្អូញត្អែជាមួយគេរហូតទ្រាំរហូតចិត្តយើងនេះចឹងមែនឬមិនមែនញាតិញោមធ្លាប់ក្មេងពីមុនធ្លាប់កាលអាយុ7 8ដណ្ដប់សម័យដើមដែលឆាប់ដឹងព័ត៌មានលឿនដូចឥឡូវអត់ទេបើវាមិនសូវដឹងអញ្ចឹងខ្វល់ច្រើនណាក៏មិនខ្វល់ប្រហែលដែរឥឡូវនេះយើងខ្វល់ for nothing ច្រើនណាអីគេខ្វល់ for nothing ខ្វល់អត់ប្រយោជន៍រឿងខ្លះយើងខ្វល់មានប្រយោជន៍ឧទាហរណ៍ថាយើងឃើញជនកំសត់ទូរគាត់ចឹងហើយយើងថ្លឹងថ្លែងទៅយើងអាចជួយបានអត់នៅក្នុងតំណាក់ដែលយើងអាចជួយបានយើងខ្វល់មានប្រយោជន៍ប៉ុន្តែខ្វល់ខ្វះខ្វល់អត់ប្រយោជន៍
លឿកូរ៉េចិត្តបាញ់គ្នាភ័យទៀតភ័យអត់ប្រយោជន៍អាយើងទៅដោះស្រាយអីក៏វាមិនរួចអាទួលនទីរបស់យើងក៏មិនមែនឃើញទេឃើញរឿងជាច្រើនដែលយើងខ្វល់អត់ប្រយោជន៍ហ្នឹងអញ្ចឹងមែនទេហ្នឹងអាច្រើនណាស់អញ្ចឹងកាលណាព័ត៌មានហ្នឹងវាកាន់តែច្រើនពេកចិត្តរបស់យើងកាន់តែហត់កាន់តែខ្វល់អត់ប្រយោជន៍យើងអស់ពេលសម្រាប់ខ្លួនឯងយើងមើលពិភពលោករាល់ថ្ងៃខ្វល់សម្រាប់រឿងខាងក្រៅច្រើនជាងខ្វល់ខ្លួនឯងធ្វើអីក៏ដើម្បីរឿងខាងក្រៅឲ្យច្រើនជាងខ្លួនឯងចាំអាត្មាមើលពាក្យអស់លោកព្រូស្លីមួយក៏ដាក់ថា The more you value things the less you value yourselfនៅពេលណាដែលយើងកាន់តែឲ្យតម្លៃរបស់ខាងក្រៅកាន់តែច្រើនយើងបំថោកតម្លៃខ្លួនឯងហើយមេគាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្ហាញដល់យើងទាំងអស់គ្នាដើម្បី rest in peace ពិតប្រាកដមិនមើលគេទេមើលខ្លួនឯងអញ្ចឹងពិភពលោករាល់ថ្ងៃលឿនណាស់ហាក់ដូចជាបើកឡានផ្ដាច់ព្រលឹងអញ្ចឹងរវល់ផ្លូវកាយមិនអស់ចិត្តយើងបន្ថែមទាំងរវល់ផ្លូវអឺថែមទាំងរវល់ផ្លូវចិត្តនឹងខ្លាំងរហូតដល់អស់ពេលសម្រាប់ខ្លួនឯងរហូតដល់ភ្លេចគិតថាត្រូវស្លាប់ទៀតអញ្ចឹងស្អីក៏ដោយតែកាលណាលឿនពេកយើងនឹងមើលធម្មជាតិនៅជុំវិញយើងអត់ច្បាស់ដូចញាតិញោមបើកឡានទៅធ្វើការបើកទៅបើកមកបើកទៅបើកមកញាតិញោមមិនប្រកាសថាតាមផ្លូវមានអីខ្លះឲ្យប្រកាសទេព្រោះញាតិញោមបើកលឿនរហូតតែថ្ងៃណាមួយញាតិញោមក៏បើកឡានញាតិញោមដើរមកញាតិញោមមិនឃើញអី something more មែនទេយើងបន្ថយខ្លះទៅគិតរបៀបដូចត្រីកឡោណាត្រីដែលវាអង់គ្លេសហៅថា trembling វាតដណាវាថាម៉េចត្រង់ត្រីរើក៏ត្រង់ហ្នឹងឯងក៏ត្រង់ដល់ដល់ឡាអានេះវាផ្លឹកចេះបំរះហ្នឹងវារើបំរះណាចិត្តយើងដូចគ្នាចឹងដែរប៉ុន្តែមិនបានព្រះអង្គប្រៀបធៀបថាចិត្តនឹងដូចត្រីវាចូលចិត្តហែលទឹកតើទឹកជាស្អីត្រីជាអីត្រីគឺចិត្តត្រីនឹងគឺចិត្តភាពអន្តះសារបស់ត្រីដែលចង់ទៅហែលទឹកនឹងគឺកិលេសរីឯទឹកនឹងជាស្អីទឹកនឹងគឺអារម្មណ៍ផ្សេងផ្សេងដំណឹងផ្សេងផ្សេង information ផ្សេងផ្សេងដែលចិត្តនឹងចេះតែចង់ដឹងយល់ទេចិត្តនឹងវាចង់ដឹងណាឧទាហរណ៍ថាទីខ្សឹបបន្តិចអញឮថាលោកគ្រូសានសុជានឹងកងើកងុយបាត់ហើយឥឡូវនេះទីខ្សឹបបន្តិចហីគេគប់និយាយតាម
តាមដឹងលើហ្នឹងហ្នឹងអាស្អីដែលចិត្តចិត្តទៅចង់ដឹងហ្នឹងជាទឹកដែលព្រះអង្គប្រៀបធៀបណាជាទឹកដែលជាទីសប្បាយរបស់ត្រីហើយដល់តទៅយើងចាប់ត្រីជិញពីទឹកឲ្យមកដាក់លើកោវងងាយទេងាយសោះឡើយងាយទេណាដូចហាមញាតយើងថាកុំងាយដើមគេងាយទេណាវាសប្បាយហ៎ងាយទៅវាសប្បាយដូចត្រីហ្នឹងវាចូលចិត្តហែលទឹកអញ្ចឹងមែនអត់ហ្នឹងហ៎អើកុំទៅចង់ដឹងរឿងអាក្រក់របស់គេតាមពិតវាមិនចង់ទេចិត្តវាចង់វាល្មិចរឿងហ្នឹងមែនអត់នោះហើយហើយញាតញោមដឹងហើយពរមានឥឡូវពីមុនទូរទស្សន៍ក្តោយវិទ្យុក្តោយខ្សែទៅពរមានពិតទេពីមុនណាពរមានពិតច្រើនតែពរមានឥឡូវហ្នឹងវាចូល XO ហើយពរមានឥឡូវទូរទស្សន៍ក្តោយស្អីក្តោយវាលែងជា real information ហើយវាទៅជា gossip អីគេ gossip អាខ្សឹបខ្សៀវចោតខាងនេះថាខាងនោះថាខាងនេះខាងនោះវាមិនមែនជា information ទៀតទេវាមិនមែនជាការផ្ដល់ព័ត៌មានពិតទៀតទេដូចថ្មាបើនិយាយពីសំដែងធរទេសនាទឹកនំអីញាតញោមហ្នឹងវាយូរឆ្នាំហើយងាយមានពីណាមកធ្វើសន្និសិទខ្សែទេចង់ផ្សាយទៅអូយើងតំបីធ្វើជីវិតចេះចុះមានខ្លះដែរមិនអត់ទេបើគាត់ថាតិចហ៎បានបើសិនជាអាត្មាទៅរំលោភកូនគេឯងមួយអីមិនបាច់ហៅគាត់ទេមកឯងមកមែនទេទំពួមុខទៀតទេណាអញ្ចឹងព័ត៌មានរាល់ថ្ងៃមិនមែនជាចំណីដែលយើងគួរតែហូបរហូតនោះទេភាគច្រើនសិតតំណមករឿងអត់ល្អឲ្យយើងតា too much ច្រើនទៅហើយអញ្ចឹងបានការវគ្គរៀនពង្រៀនមន្ត្រីសង្ឃទូទាំងប្រទេសហ្នឹងអញ្ជើញលោកខាងសាព័ត៌មានគាត់មកប្រាប់ពីរឿងព័ត៌មានអីអីហ្នឹងគាត់លើកពាក្យមួយថាដូចគុណគ្រប់អង្គត្រូវចាំថាគាត់ជាអ្នកសាព័ត៌មានដែរប៉ុន្តែគាត់ប្រាប់ថាអ្នកសាព័ត៌មានមិនមែនខ្មុំទេហ្នឹងហើយអ្នកសាព័ត៌មានគឺជារុយដូចគុណត្រូវដឹងឲ្យច្បាស់ដូចគុណដាំផ្កាមិនសូវមានរុយទៅចិត្តទេតែបើសិនជាទីគុណប្រឡាក់ប្រហុកតន្តិចពិតជារយរងមែនអត់មែនណាមែនមែនហើយអពរមានអាក្រក់នោះស្ព្រេតលឿនណាលឿនណាស់ខ្ញុំនិយាយពីសុបាយមើលតែពេកអាត្មានៅអាត្មាផ្សាយបើថាអប់រំអីល្អល្អហ្នឹងមិនសូវមានខមមិនទេបើអាត្មាលើកឲ្យរឿងអាក្រក់អីមួយមកស្ដែងបន្តិចមើលគេជេរបន្តសំសោះវាអញ្ចឹងមួយចាស់អាចិតនឹងវាដូចជាដូចជាមួយតែរឿងអាក្រក់នឹងតំងមែនទេអញ្ចឹងបានវិធីសាស្ត្រនៅក្នុងការធ្វើបុណ្យនេះមានបត្តានមោទនាទៀតនេះញាតិញោមដែលព្រះអង្គពង្រៀនណាធ្វើទានធ្វើល្អដោយខ្លួនឯងហើយយើងនៅចេះត្រេកអរនឹងសេចក្តីល្អរបស់គេទៀតនេះកន្លែងនេះដែលព្រះអង្គឲ្យយើងរៀនតែសម្ដែងមនុស្សអស់ហងៃអត់សូវចែកទេអារឿងសេចក្តីល្អបើមានអារឿងអាក្រក់ឈឺមុខឈឺដាច់ដៃចោលព្រះអង្គឲ្យចែកតែបំតាព្រះអង្គឲ្យចែកទៅសេចក្តីល្អតែបើត្រូវរៀននោះមែនមែនហេតុអីចែកសេចក្តីល្អមានន័យច្រើនយ៉ាង
ត្រេកអរនឹងសេចក្តីល្អរបស់អ្នកដទៃមាននៃល្អច្រើនយ៉ាងទី1កំចាត់បង់នូវភាពច្រចំណែនយើងឃើញគេបានសុខយើងឃើញគេបានល្អយើងឃើញគេធ្វើល្អឧទាហរណ៍ថាពេលនេះធ្វើបុណ្យកសាងបណ្ណាល័យចឹងយើងយល់ថាជាទីកន្លែងដែលផ្ដល់ចំណេះដឹងឲ្យមនុស្សអគាត់ធ្វើនឹងចំពេញជាត្រូវបើអញមានលុយក៏ធ្វើដែរតែពេលនេះវាអត់លុយអញ្ចឹងយ៉ាងហោចវាមិនដែលថាគាត់ធ្វើហើយគាត់មិនចែកសេចក្តីល្អឲ្យខ្ញុំទេបើមិនបានធ្វើជាមួយគាត់ក៏ត្រេកអរជាមួយគាត់ដែរឃើញកន្លែងហ្នឹងយើងកំចាត់បងអាភិបទៅចោលហ៎អនុមោទនាបុណ្យហ្នឹងគឺជាការឯកភាពគ្រប់គ្រងអំពើល្អនៅពេលដែលយើងគ្រប់គ្រងអំពើល្អយើងកំចាត់ចោលនៅភាពទៅនៅភាពច្រណែនមនុស្សដែលច្រណែនណាសាធុជាមួយអ្នកធ្វើល្អអត់កើតទេញាតិញោមមែនទេហ្នឹងហើយសាធុអត់កើតទេចឹងសាធុហ្នឹងក៏វាមានលម្អរបស់វាយ៉ាងដែរឃើញគេធ្វើល្អក៏អបអរសាទរសាធុហ្នឹងស្មើនឹងអបអរសាទរដែរមានន័យច្រើនសាធុខ្លះស្មើនឹងការឆ្លើយស្មើនឹងពាក្យថា yes ឬក៏ជាការចូលរួមចំណែកថាប្រពៃណាអ្នកធ្វើនឹងគឺល្អហើយក៏សាធុទៅបើយើងនាំគ្នាចែកសេចក្តីល្អនាំគ្នាផ្សាយសេចក្តីល្អសង្គមនឹងឃើញថាអមនុស្សល្អត្រូវបានគេអបអរសាទរបើទោះជាមនុស្សធ្វើល្អដែលចូលបន្តិចក៏ល្អជាងចែកគ្នាធ្វើអាក្រក់ដែរមែនឬមែនចូលមិនល្អទេក៏ប៉ុន្តែបើប្រៀបជាមួយនឹងអាក្រក់គាត់ដល់ជាងបន្តិចហ្នឹងហើយដូចរាល់ថ្ងៃអ្នកដែលហ៊ានរៀបការមិនដាក់គ្រឿងស្រវឹងអ្នកគាត់ជំនះខ្លាំងមែនទែនញាតិញោមស្រុកខ្មែរយើងណាបានដឹងនេះមិនខ្មិចទេដែលទៅការគេផងអ្នកដែលគាត់ស្ដាប់យល់មួយមួយហើយគាត់មានការបដិញ្ញាចិត្តថារៀបការអត់ដាក់គ្រឿងស្រវឹងគាត់ជំនះនឹងសង្គមនឹងខ្លាំងណាពីព្រោះអីពីព្រោះខ្ញើទៅទៅអាចថាលើ 90% ទៅផឹកបើតែអត់ដាក់គ្រឿងស្រវឹងគេថាការមួយទំនួលអត់អីផឹកអ្ហាឃើញទេរីណូរីកំណាញ់អ្នកខ្លះអត់ទៅចូលរួមទេណាដឹងគេអត់ទៅថ្មថាបិទភ័ក្រអញ្ចឹងថ្មអត់រាប់ពីព្រោះគេអត់រាប់ថ្មស្មើនឹងស្រាដែលគេត្រូវផឹកផងហើយរឿងពិតយើងទៅប្រាប់ថ្ងៃមុននៅប្អូនអាត្មាកាងមុនឆ្នាំមុននោះមានបងប្អូនសាច់ឆ្ងាយមួយក្រំតដឹងមង្គលការនឹងអត់ដាក់ស្រាមកដល់ហើយទៅវិញអត់នៅស៊ីឯងណាតាបងប្អូនល្បៀបអញ្ចឹងកុំមកចិត្តអញថាក្នុងចិត្តណាអញនឹងមកអញនិយាយគេឮទេហើយរាប់អញឲ្យចាស់អញនឹងគ្មានតម្លៃអីក្នុងចិត្តឯងទេអញយើងស្រាប៉ុណ្ណឹង
អញ្ចឹងបានថាម្នាក់ម្នាក់អាត្មាមើលដូចមិត្តភក្តិច្រើនណាប៉ុន្តែពេលគ្រោះថ្នាក់ដល់តែពេលអាសន្នមែនទែនគាត់តែម្នាក់ជួយមិនឃើញមកពីអី not true friend វាមិនមែនជាមិត្តភក្តិពិតប្រាគាត់ជាមិត្តផ្លោមជាមិត្តដោយសារស្រាជាមិត្តដោយសាររឿងអីផ្សេងហើយនៅក្នុងអបាយមុខព្រះអង្គចាត់ចូលជាអបាយមុខមួយដែរមិត្តក្នុងទានស្រានោះអបាយមុខតាមិត្តដែលនាំឲ្យវិនាសតាមានចម្រើនហ្នឹងអត់ប៉ុណ្ណឹងដូចញោមប្រុសអាត្មាកាលពីគាត់នៅហូបស្រាទៅណាក៏គេហៅតាំងពីដើមភូមិដល់ចុងភូមិលបងមកពួកគាត់អ្នកតើវាលហូនោះហើយតែផឹកគាត់ដើរទៅជិញលុយទេសុខចិត្តជាពាក់ទេហ្នឹងប៉ិនគាត់ផឹកថ្នាក់ខ្លួនបន្តិចជាពាក់ក៏ដោយអត់ឲ្យទៅទាប្រពន្ធនេះអាអ្នកម្ចាស់ទៀនណាតាហ៊ានទាប្រពន្ធអញអញអត់សងលហូនចិត្តទទួលខុសត្រូវខ្លួនគាត់ហ្នឹងណាផឹកលិបប្រាប់ឲ្យអញគុំទៅសងទៅប៉ុន្តែហ៊ានតាលឺតាទាប្រពន្ធអញលឺប្រពន្ធអញលោអញអត់សងអញប្រាប់ឲ្យស្រេចនឹងអានឹងក៏ប្រាប់អ្នកផឹកផងណាឲ្យចេះល្បិចដឹងខ្ញុំឲ្យទៅពិបាកដល់ប្រពន្ធគេទៅទាដល់ប្រពន្ធដល់តែពេលគាត់ផ្ដាច់ទេញាតិខ្ញុំដល់គេគាត់ផ្ដាច់និយាយពីផ្ទះអាត្មានោះស្ងាត់ឈឹងអត់ភ្លឺហើយគាត់កាន់តែដឹងខ្លួនឡើងត្រង់ចំណុចអីនៅពេលដែលគាត់ដើរទៅទៀតឃើញគេកំពុងជប់ផឹកគេហាមមកលបងដាក់មកកែបងឈប់ហើយអូនអេបើឈប់តើខ្ញុំមកលីតមកបានគាត់តាហីពួកអអស់នេះកាលឯងនៅផឹកវាឲ្យឯងជិញលុយឯងឈប់ផឹកឲ្យឯងពេញវិបត្តិគាត់ថាបើគាត់ហ្នឹងណាបើគាត់វិញបើមិត្តភក្តិឈប់ផឹកគាត់គួរជប់លៀងអីមួយយ៉ាងឲ្យនេះបានបងឯងផ្ដាច់បានឲ្យទៅទៅមួយចានអញ្ចឹងតែអានេះអត់ទេគឺនៅទៀផឹកពីឯងទៀតឯណាទៅមិត្តភក្តិទៅប្រកាសដោយសារស្រាអត់ទេអត់ទេអត់ស្រាអត់មិត្តទេអញ្ចឹងបានកល្យាណមិត្តនេះមិនងាយរលើញាតិញោមបានតែម្នាក់ទីអ្នកក្នុងជីវិតឲ្យតែជា true friends ឲ្យតែជាមិត្តពិតប្រកបដោយមិនឃើញរបស់និយាយរួមមិត្តពិតប្រកបតើកុំឃើញអីពីយើងយើងក៏មិនមែនឃើញអីពីគេដែរគឺឃើញតែមនុស្សហ្នឹងតែមកយល់ទេណាឃើញតែមនុស្សហ្នឹងចែកសុខចែកទុក្ខចេះរួមសុខហើយចេះរួមទុក្ខជាមួយគ្នាបើទោះជាផឹកក៏ដោយចុះតាមមិនថាទេប៉ុន្តែកុំយកអាហ្នឹងជាធំក្នុងការទំនាក់ទំនំមានក៏មានទៅមិនមានក៏ហីទៅអ្នកអានេះបានចាត់ទុកថាល្អមធ្យមហើយមកដល់រោងការហើយគ្រាន់តែដឹងទៅអត់ស្រាផឹកទៅវិញអានឹងបងប្អូនស្អីមិត្តភក្តិស្អីញាតិញោមអាត្មាវាមិនតាន់ទៅខ្លាចទៅវិញអ៊ូកនួរដូចគេទៅក៏មិនដឹងអ៊ូអ្នកទេសនាច្រើនទៅផឹកទៅវិញអះសឹកទៅវិញផឹករុយរោមមាត់ឯងអ្នកសឹកមុនហ្នឹងនៅបួសសាអ្នកទេសនាដែរហ្នឹងហើយម្នាក់នៅខេត្តតកៅដែរនោះកសែតលោកគេនៅចាក់រាល់ថ្ងៃឯងព្រោះម្ចាស់ខ្លួនទៅផឹកលំឆ្កែលិតមាត់បាត់ហើយអ្នកវាអញ្ចឹងអញ្ចឹងអីណែដល់អញ្ចឹងទៅក
ការទេសនានោះថ្មីឲ្យតម្លៃថាលោកគ្មានយល់អីទេវាក្រំតែជាទូនាទីពេលហ្នឹងគេមិនអញទេឲ្យក៏ទេទៅព្រោះទេទៅបានលុយដែរនោះអញ្ចឹងដើម្បីផ្ទៀងផ្ទាត់ថាតែពាក្យដែលលោកនិយាយអប់រំគេឧទាហរណ៍ថានិយាយរឿងស្រាក៏ដោយនិយាយរឿងអបាយមុខអីក៏ដោយជាមួយលោកនឹងសឹកទៅវិញនៅរក្សាខ្លួនឯងបានអត់អាហ្នឹងចន្ទកម្មយល់ថាពេលដែលលោកនៅលោកនោះលោកយល់អញ្ចឹងមែនបែរជាលោកអប់រំអ្នកដល់ទេអីសក់មិនតន់វែងហងផឹកហើយអញ្ចឹងមានន័យថាការនៅលោកនឹងស៊ីឈ្នួលទេសនាទេមិនមែនជាការចែកចំណេះដឹងពិតប្រាកដទេអញ្ចឹងហើយបានជាធោប្រពុតនោះវាអត់តម្លៃទៅលើអំពើរបស់មនុស្សហ្នឹងណាអញ្ចឹងអាត្មាវាជាអបាក់ដែរតិចខ្លួនឯងអញ្ចឹងដែរអាត្មាបួសជិត10ឆ្នាំអាត្មាអត់ទេសនាទេញាតិញោមអាត្មាស្អប់អ្នកទេសល្បីមហាកាលនោះណាស្អប់ហើយឲ្យទៅលោកណាប្រកែកទេសនាវោហាច្រើនឲ្យស្អប់លោកហ្នឹងហ្មងមកពីអីបដៅគេផ្សេងធ្វើខ្លួនឯងអត់ដូចមាត់មកស្អប់ចឹងហើយញោមចេះតែសួរថ្មថាចុះលោកកូនទៅរៀនយូរហើយមិនក៏មិនទេសនាទេមិនទេបើមិនទេគេមិនចេះមិនគេដឹងថាចេះទេមិនមែនរៀនឲ្យគេដឹងថាចេះទេរៀនចូលចេះខ្លួនដែរហើយគេទេខ្លះទៅបើញោមដឹងថាចេះឥឡូវបើមិនគេក៏ញោមដឹងណាទេឥឡូវញោមឆ្ងល់ឲ្យសួរមកអត់មកទៅសិលសឹងមួយគាត់ឈ្មោះធោអែអីថ្មនិយាយប្រាប់គាត់បានថ្មថាងបាទខ្ញុំសឹកទៅវិញខ្លាចធ្វើមិនបានដូចអ្វីដែលយើងអប់រំអ្នកដល់ទេបាទចុះមកគាត់ឈប់បខំថ្មនៅពេលដែលថ្មទេសនាដល់ថ្មថ្មយល់ច្បាស់ណាស់បានថ្មនិយាយញាតិខ្ញុំថ្មនិយាយថារឿងហ្នឹងគេធ្វើបានអញ្ចឹងបានថ្មអប់រំមនុស្សក្នុងរឿងអីថ្មយល់ច្បាស់ថាខ្លួនឯងអាចធ្វើបានបាននិយាយតែនិយាយលើសំដីយើងអាកាហ្នឹងវាដូចផ្កាមែនប៉ុន្តែក្រោយមកវាយកទៅចលក់ក្នុងប្រគួនហ្នឹងវាអត់មានអីល្អទៀតទេដល់ណាហើយបានចូលទៅដល់ចំណុចហ្នឹងដល់ឡើងឆានស្រាមកឆានស្រាចាំមុនហ្នឹងអាមុនហ្នឹងទៅណាទៅដល់ត្រីហ្នឹងហ่าហ្នឹងហ่าចិត្តវានៅអត់ស្ងៀមហើយមនុស្សតែចូលចិត្តអីតែញៀនអីតែងតែគ្រប់គ្រងរឿងហ្នឹងយើងនិយាយស្រួលស្រួលវាវាយបែកមាត់ជាងបានមានរឿងមួយមកលើករឿងមួយហ្នឹងបញ្ចប់ហ่ะរឿងហ្នឹងញាតិញោមតែស្ដាប់ប្រចាំមករឿងភិក្ខុ2អង្គជាមិត្តសម្លាញ់នឹងគ្នាមកអង្គលោកប្រព្រឹត្តល្អមកអង្គទៀតល្បីមែនទែនប៉ុន្តែអាភិបល្បីរបស់លោកនឹងធ្វើលោកពុលអញ្ចឹងល្បីមិនស្រួលមែនទេណាញាតិញោមកាលដែលនៅជាសាមណេរកាលដែលនៅអីអីគេនិយាយបានវាអត់តន់ពុលដល់ខ្លៃគ្រូធំហើយមានណាស់និយាយបាទគ្រូអាចារ្យណាបដៅព្រះអង្គឡើយតែមានតែអញ
ហ្នឹងហើយធោអាអីស្រេចអញអញថាបានថាមិនបានអីស្រេចអញរហូតស្លាប់ទាំងពីរអ្នកហ្នឹងទៅមួយអង្គដែលអត់ល្បីហ្នឹងទៅឋានសួគ៌បាត់ព្រោះលោកអត់ខ្វល់រឿងល្បីហ្មងលោកខ្វល់តែរឿងកិច្ចបដិបត្តិរបស់លោកហើយម្នាក់ទៀតសិស្សច្រើនគិតតែជូនមកដល់លោកបដិសន្ធិក្នុងតាវត្តឹងហ្នឹងលោកនឹកឃើញហ្នឹងមិត្តភ័ក្ដិអញបួសជាមួយគ្នាទៅណាអត់ឃើញមកវិញសង្ស័យតែគេទៅកើតឋានខ្ពស់ជាងអញទៀតដឹកទៅមើលឋានលោលោទៀតវត្តឃើញតិចនៅក្រោមអញតិចទៅទៅចាទៅមហាអីទៅរត់ឃើញហេទៅណាចេះមកឆែកមើលទៅឋានមនុស្សទៀតវាអត់ឃើញទៀតអេទៅសັດអីទៅឯងទៅមើលវងគោវងឆ្កែថាសពអស់មិនអត់ឃើញទីបំផុតមកឃើញនៅនៅបង្កលក្នុងប្រគួនណាមើលទៅស្គាល់គេមានញៀនទឹករបស់គេមើលទៅស្គាល់ហើយអេសម្លាញ់ណៃស្គាល់យើងឯងយើងធ្លាប់បួសមួយគ្នារៀបរាប់ទៅស្គាល់ឯចំណែងទៅកើតឯណាខ្ញុំទៅកើតនៅបោះសិតអេនៅតាវតឹងទៅឋានសួគ៌ណៃចង់ទៅឋានសួគ៌ខ្ញុំចង់យកណៃទៅដែរតែឋានសួគ៌នឹងល្មិចអូល្អណាស់ល្អម៉េចហើយឋានសួគ៌មានអាចស៊ីអត់ស៊ីទេណាមិនយកមិនប្រាក់ចង់យកទៅឋានសួគ៌តែទៅទៅនៅសួគ៌ឋានសួគ៌មានប្រគលអាចអត់មានមានលំមុខទៅស៊ីអត់នោះហ្នឹងហើយអត់ទេអាមិនចឹងខ្ញុំទៅនេះមិនទៅថាម៉ោហើយយើងមើលមកទៅបដាអាលំមុខវាស្អុយទៅយកឈើទៅឈើថាម៉ោចង់ទាញមនុស្សតបលចូលក្នុងលំមុខបាត់មិនទៅទេអត់មានអាចស៊ីចឹងនោះអត់ទេកម្មមិនកម្មបងទៅវាច្បាស់អាចហ្នឹងហើយអាត្មាគាត់តែចង់ប្រៀបធៀបថាឧទាហរណ៍មនុស្សកំពុងតែញៀនស្រាចង់មកទាញចេញឲ្យពិភពញៀននឹងមិនខុសពីតកោងាយទេងាយទេងាយទេព្រោះសួរត្រូវតបងអ្នកញៀននឹងហ្នឹងមែនទេហ្នឹងហើយចឹងបាទអាត្មាញាតិញោមទៅជួបផ្ដេសផ្ដាស់អីក៏ដោយនិយាយឲ្យនិយាយទៀតទាញទៀតក៏ត្បូងចូលទៅប៉ុណ្ណឹងវាឆ្ងាញ់ហ៎គាត់មិនប្រឹងឲ្យខ្លួនគាត់ធ្វើអញ្ចឹងទេតែសម្ដាននឹងវាឆ្ងាញ់អញ្ចឹងវាចង់តែអញ្ចឹងពេលអ្នកផឹកស្រានឹងវាឃ្លានណាខ្លះញ័រព្រឹកឡើងអត់បានដាក់មកកៅញ័រនោះដុសមើលដុសមើលនោះដុសមើលអតីតអាចារ្យវត្តអាត្មានៅស្រុកកំណើតខេត្តតាកែវអមចារ្យសេនអមចារ្យសេនពីមុនគាត់មិនមែនជាអ្នកផឹកដល់រៀនញ៉ែប៉ុន្តែពេលព្រឹកបើមិនបានមកកែទៅគាត់ធ្វើការកោតញួរចឹងណាហើយគាត់ព្យាយាមដាច់ត្មមតបានដាច់គាត់ព្យាយាមមែនទែនចុងក្រោយបានមកធ្វើអាចារ្យស៊ូខ្លាំងមែនទែនវាត្បលចឹងហើយយើងដែលយើងមិនមែនកើតនៅក្នុងបង្គុនយើងនៅខាងក្រៅយើងចេះតែមើលឃើញថាល្មុខវាស្អុយវាក្កិច
វិញចេះវិញចុះដោយអាត្មាកំពុងតែមើលញាតិញោមដែលគាត់ទៅជឿប្រដេផ្ដាសគោរពគោគោរពកបីគោរពមន់អីចឹងណាយើងមើលទៅវាឃើញទៅវាអញ្ចឹងណាទៅទៅទៀងគាត់ចេញពីទៅនឹងដូចចង់ទៀងទៅទៅចេញពីបបណាហ្នឹងហើយបាក់មែនតើអញ្ចឹងអញ្ចឹងបានគេព្រះអង្គសម្ដែងថាអាតាមឧបនេះស័យវាលែងតែបង្កូវនឹង realize ដោយខ្លួនឯងណាអាចខ្លាយទៅជាមេមបៅហើយធ្លាប់ទៅបានក្រេបផ្កាម្ដងពីរដងសិនចាំវិលមករកប្រគុណវិញបានគាត់ញើតក្រោយដូចអ្នកដែលស្ដាប់យល់មួយមួយបានគាត់មោសារភាពតែបើអ្នកនោះឯងនៅក្នុងភេទដូចជាបង្កូវនៅឡើយទេអត់ទេអត់ទេនិយាយយូរទៅថ្មងអ្នកនិយាយនោះឡើយតែប៉ុន្តែនៅពេលអ្នកនោះឈប់ជាដង្កូវខ្លាយជាមេមបៅអីហើយបានមកក្រេបការដឹងថាអូផ្កានេះវាក្លិននឹងវាល្អអីអីចេះហើយទៅរុញមេមបៅទៅចូលក្នុងប្រគុណវិញមើលចូលហ្នឹងអត់ទេណាដូចអ្នកដែលយល់ច្បាស់មួយមួយហើយឲ្យទៅចូលនៅក្នុងអាភិបដូចដើមវិញហ្នឹងក៏អត់ទៅទេអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធមានវិធីសាស្ត្រដ៏ល្អបំផុតជាជំហានទី1គឺការពន្យល់ពន្យល់ឲ្យយល់យល់ហើយជ្រះថ្លាបដិបត្តិយ៉ាងណាជាកិច្ចតាមឧបនិស្ស័យរបស់យើងហ្នឹងហើយសរុបមកវិញថ្មចូលរួមសម្ដែងក្នុងបណ្ណាល័យរឿងបណ្ណាល័យប៉ុន្តែបណ្ណាល័យហ្នឹងជាកន្លែងផ្ដល់ចំណេះដឹងអញ្ចឹងថ្មថាបើតាមវត្តនីមួយៗគួរតែមានបណ្ណាល័យថ្មកំពុងតែធ្វើមួយដែរបណ្ណាល័យប៉ុន្តែថ្មធ្វើធំប៉ុន្តែមិនបាច់រីឯទេមានម្ចាស់អ្នកធ្វើហើយធ្វើនៅខេត្តពោធិ៍សាត់កំកាប់ដីធ្វើបដាបដាហើយថ្មគិតថាវាជាពេលវេលាដែល rest in peace ដែរក្នុងហ្នឹងណាណាដែលថ្មលើកមកថា rest in peace អញ្ចឹងបិទខ្លះអាទូរស័ព្ទ iPhone cell phone ហ្នឹងណាបាត់វាខ្លះហើយយកទៅវេលាមកអានសិភើដែលយើងសិក្សាអំពីបុរាណយើងពីមុនច្រើនតែ the way of wisdom បាត់សូវជារឿងទៅចេះទៅចូលទេច្រើនតែជាវិធីសាស្ត្រអានំអាហារផ្លូវចិត្តឲ្យយើងចិត្តយើងពិតជាត្រូវការអាហារញាតិញោមញាតិញោមអាចមានពេលឈឺញាតិញោមថាទៅសម្រាកមន្ទីរពេទ្យមួយអាទិត្យពីអតិតឬក៏សម្រាប់រហូតតែចិត្តនេះទោះបីជាដេកក្នុងទីពេកក៏វាអត់សម្រាប់ដែរណាបើមិនចេះរកវិធីឲ្យវាសម្រាប់ទេនោះនឹងចឹងធម្មទេសនាសំគួរដល់ពេលវេលាប៉ុណ្ណេះឯងបងសូមអនុមោទនា